ចាអរគុណជាបន្តដល់ TKM Govri ជាផលិតផលនាំចូលពីប្រទេសកូរ៉េសុទ្ធ 100% ចាមានផលិតផលជាច្រើនដូចជាលេកាហ្វេកម្ដៅថ្ងៃហ្វូមលាងមុខមានច្រើនក្លិនមានច្រើនជម្រើសប្រើបានទាំងបុរសនិងនារីហើយបើសិនជាលោកអ្នកចង់ទំនាក់ទំនងបោះដុំនិងរាយសូមតាក់ទងមកកាន់លេខចា092 380 227 093 380 227និង066 380 227ចាគឺទំនាក់ទំនងបាននៅការក្រុមជីការចែកចាយ25ខេត្តក្រុងនៅក្នុងប្រទេសនិងមានសេវាដឹកជញ្ជូន free ចាថែមទៀតផង